3វិធីងាយៗធ្វើឲ្យជីវិតរីករាយច្រើនជាងមុនទី1រៀនទម្លាក់ការប្រកាន់ទី2រៀនឲ្យអភ័យទី3រៀនបណ្ដោះការដឹងគុណមែនតើកាលណាយើងប្រកាន់ច្រើនពេកជីវិតយើងអត់សុខទេប៉ះមិនបានទើសគ្រប់រឿងទាំងអស់នៅពេលដែលយើងទើសគ្រប់រឿងទាំងអស់ធ្វើឲ្យជីវិតរបស់យើងនោះអត់មានពេលសម្រាប់ឲ្យអត់សុខទេចំណុចទី2នៅពេលដែលយើងឲ្យអភ័យចំពោះនរណាម្នាក់មានន័យថាយើងក៏ឲ្យអភ័យចំពោះខ្លួនឯងអនុញ្ញាតឲ្យខ្លួនឯងដើរចេញពីគុកអ្នកអតីតកាលកុំឲ្យយើងជាប់ជំពាក់ជាមួយអតីតកាលច្រើនពេកតែកាលណាជាប់ជំពាក់ជាមួយអតីតកាលច្រើនពេកយើងអត់មានពេលរស់នៅជាមួយបច្ចុប្បន្នហើយពេលដែលយើងគិតដល់អតីតកាលម្ដងម្កាលគិតទៅរឿងទុក្ខសោកគិតទៅរឿងលំបាកម្ល៉េះហើយវាធ្វើឲ្យជីវិតរបស់យើងកាន់តែធ្ងន់ចំណុចទី3បណ្ដោះការដឹងគុណជាប្រចាំរឿយៗសូម្បីតែយើងអរគុណខ្លួនឯងធ្វើការដឹងគុណចំពោះខ្លួនឯងក៏ដោយក៏មានន័យថាយើងបើកចិត្តបណ្ដោះធម៌ពលសម្រាប់ខ្លួនឯងរៀនអរគុណក្រុមគ្រួសារអរគុណក្រុមការងារនិងមនុស្សជុំវិញខ្លួនមិនចាំនិយាយច្រើនទេសូម្បីតែនិយាយពាក្យថាអរគុណដែលបានជួយអរគុណជារឿយៗមានន័យថានៅពេលដែលយើងអរគុណហើយយើងរៀន appreciate រៀនរីករាយជាមួយអ្វីដែលខ្លួនកំពុងតែមានរីករាយជាមួយអ្វីដែលខ្លួនកំពុងធ្វើរឿង3នេះកាន់តែញឹកញាប់ប៉ុណ្ណាជីវិតរបស់យើងកាន់តែសុខប៉ុណ្ណាអរគុណច្រើន